ព <oticality> ្រមត្តជាទីមេត្រីសុភ័កកុសមាចែករំលែកវិធីសម្រាប់រៀបដំណមានគុណភាពក្រ ாய் ស្រោអស់ជាង10គីឡូបាទបាទប៉ុណ្ណោះវិធីករណីល្បីឈ្មោះសុភ័កកុសមាបាទมันត្រឹមតែទទួលបានការចាប់អរំសរសើរជាមួយនឹងសមត្ថភាពយ៉ាងប៉ិនប្រសពជាវិធីករណីនោះទេបាទតែកញ្ញាក៏ត្រូវបានអាជ្ញាជនអ្នកគ្រប់ត្រូលសរសើរបាទជាមួយនឹងរូបសម្រស់ផងដែរមកដែលតែងតែបង្ហាញខ្លួន ប uh, ាទលេងស្ទីលខ្ល្លែកៗនៅលើបណ្ដាញសង្គមបាទជាពិសេសមួយរយៈនេះកាន់តែចាប់អារម្មណ៍ជាមួយនឹងរូបរាងរបស់នារីមកកាន់តែផ្លែកស្អាតបាទมันថាការស្លៀកតបតែងខ្លួនបែបប្របៃនេះឬក៏សម័យនោះទេបាទបាទឥឡូវថ្មីថ្មីនេះមកសភាពកុសសមាកំពុងតែធ្វើឲ្យអ្នកគ្រប់តរមានការភ្ញាក់ផ្អើលខ្លាំងបាទខណៈបានឃើញពិធីការនេះរូបនេះ តំលាយបាននឹងចែករំលែកអឺឲ្យដឹងបាទពីការសម្រខរៀងផ្ទាល់ខ្លួនរបស់នាងដែលនាងអាចស្រកគីឡូដល់ទៅ10គីឡូឯណោះបាទបាទដោយពីមុននាងមានទម្ងន់60គីឡូបាទដល់ពេលនេះបាទស្រកនៅសល់តែ50គីឡូតែប៉ុណ្ណោះបាទប្រុសការតាំងចិត្តជាយាមទាំងការធ្វើលំហាត់ប្រាណនិងប្រព័ន្ធอาหารផ្សេងៗ មកក្នុងនោះសភកកោសមាបានរៀបរាប់ថាមានបងប្អូនជាច្រើនបានតែងតែសួររឿងការសម្រក់គីឡូរបស់ខ្ញុំបាទ2គីឡូ60ឥឡូវចុះរដូវអាហារបាទ50គីឡូបងប្អូនមានតឹងអត់បាទ2មុនចេញទៅណាមកណាបាទខ្ញុំត្រូវតែរកខោអាវណាដែលរលុងរលុងបាទឲ្យខ្មាស់គេណាស់បាទមិនសូវចង់ចេញទៅក្រៅនោះទេបាទប្រុសរកខោអាវម្ដងម្ដងវាពិបាក បាទតែថ្ងៃមួយខ្ញុំខឹងពេកបាទខឹងគេមើលងាយខ្ញុំហើយខឹងខ្លួនឯងបាទរួចហើយក៏ខ្ញុំសម្រេចចិត្តមហັດប្រានតមហាបាទដោយសារតែព្យាយាមរបស់ខ្ញុំទើបអាចឲ្យខ្ញុំបាទបានរូបរាងបែបនេះបាទទោះជាវាមិនតាន់ដល់គោលដៅរបស់ខ្ញុំបាទតែក៏បាទតែខ្ញុំក៏សប្បាយចិត្តបាទចំពោះរូបរាងរបស់ខ្ញុំពេលនេះបាទខ្ញុំមិនមែនជាអ្នកឯកទេសអីទេតែក្រំតា អាវិធីបែបនេះមកខ្ញុំឃើញផលមកក៏ចង់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាមកហើយសូមជម្រាបបងប្អូនមកខ្ញុំធាត់នេះគឺដោយសារគោឡើងភ្នំបាននឹងឆាក្ដៅមកជាខ្ញុំមកគ្មានអីខ្លាំងជាងការតាំងចិត្តនោះទេមកហើយមនុស្សចូលចិត្តហូបច្រើនគឺខ្ញុំមកតែខ្ញុំនៅតែតស៊ូបានមកអញ្ចឹងអ្នកក៏ដូចគ្នាមកតែកុំភ្លេចណាហាត់ប្រានមកហើយត្រូវ អា1គឺតោមហាបាទទី2គឺខ្លាញ់បាទទី3សាច់ជ្រូកទី4របស់ផ្អែមទី5ទឹកកកបាទទី3គឺបាយល្ងាចបាទអរគុណអ្នកគ្រូដែលជួយឲ្យខ្ញុំឲ្យបានស្អាតបន្តែមបាទនេះសាច់មិនសូវបានហាត់ផងបាទបានចឹងអឺដោយដែលប្រិមត្តពុកម៉ែបងប្អូនបានដឹងហើយបាទការរៀបរយរបស់សភកកសមាបាទគាត់ ជាជាហាត់ប្រានបាទនឹងអហាបាទគឺបន្ថយរបបអាហារបាទកុំសូវញ៉ាំច្រើនពេកបាទហើយល្ងាចបាទគឺគាត់ញ៉ាំទេបាទហើយហាត់ប្រានរាល់ថ្ងៃបាទធ្វើបែបនេះគឺស្រអាទបាទហើយមិនមានប៉ះពាល់សុខភាពទៀតបាទបាទអរគុណសម្រាប់ការចូលរួមទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនហើយសម្រាប់អ ઠવા តនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមជម្រាបលាជួបគ្នានៅអ ઠવા តវីដេអូក្រោយៗទៀតបាទ